ប្រជាកសិករក្រីក្រជាង1500គ្រួសារគុតផ្គងអង្ករផ្លែឈើដល់ក្រុមហ៊ុន Lily សម្រាប់ផលិតนมនិងផ្លែឈើក្រៀមក្រុមហ៊ុន Lily Food Industry Co., Ltd បានឈ្នះពានរង្វាន់ឯកតន្នាំងឲ្យប្រទេសកម្ពុជាក្នុងនាមអាជីវកម្មបរិយាប័ន្នអាស៊ានឆ្នាំ2022 ជាផ្នែកមួយនៃក្រុមហ៊ុនអាជីវកម្មបរិយាប័នក្រុមហ៊ុនលីលីបានផ្តោតសំខាន់ទៅលើការជួយដល់អ្នកក្រីក្រស្ថិតនៅបាតពីរ៉ាមីតដែលមានចំនួនតិចតួចអាចតតួបានចំនួនជាប្រចាំសំរុំដើម្បីជួយពួកគាត់ឲ្យមានជីវភាពប្រសើរជាងមុននិងរួចផុតពីភាពក្រីក្រនេះជាការលើកឡើងរបស់លោកជំទាវអុកញ៉ាមហាអបាសិកាកៅមុំស្ថាបនិកក្រុមហ៊ុនលីលី Food Industry Co., Ltd. លោកជំទាវអុកញ៉ាកៅមុំបានបច្ច័យថា ក្នុងនាមជាក្រុមហ៊ុនអាជីវកម្មបរិយាប័នក្រុមហ៊ុនលីលីបានជួយតੈញផលិតផលរបស់ព្រជាកសិករដូចជាអង្កលបន្លែនិងផ្លែឈើជាច្រើនមកកែឆ្នៃការតੈញផលិតផលរបស់កសិករទាំងនេះបានផ្តល់ឱកាសការងារនិងរកប្រាក់ចំណូលដល់កសិករកាន់តែច្រើនដើម្បីជួយឲ្យជីវភាពរបស់ពួកគាត់កាន់តែប្រសើរឡើងមិនត្រឹមតែប៉ុណ្ណោះបានជួយកសិករដែលគ្មានទីផ្សារជួយលើកស្ទួយវិស័យដាំដុះនិងកាត់បន្ថយចំណាក់ស្រុក ក្នុងគម្រោងផលិតផ្លែឈើក្រៀមលោកជំទាវអុកញ៉ាបានអដល់ថាក្រុមហ៊ុនលីលីបានជួយដល់កសិករ1500គ្រួសារដែលកិតជាមជ្ឈមភាព1គ្រួសារ34អ្នកដែលស្មើនឹងជាង6000អ្នកបណ្ដាលផ្លែឈើដែលតិញពីប្រជាពលរដ្ឋមានដូចជាដំឡូងពោតចេកស្វាយនិងផ្លែឈើមួយចំនួនធំទៀតការប្រមូលតិញបណ្ដាលផ្លែឈើនេះគឺនៅក្របខេតដូចជាខេតកម្ពតមានទូរ៉េនឆ្ងាញ់ខេតកំពង់ចាមមានចេកឆ្ងាញ់ ចេកនឹងនុននិងចេកមៀសងួននៅខេត្តកោះកុងដំឡូងនៅខេត្តប្រវៀជាដើមក្នុងមួយថ្ងៃក្រុមហ៊ុនប្រមូលតែញ3ទៅ5តោនលោកជំទាវអុកញ៉ាកៅមុំបានអះអាងទៀតថាក្រៅពីជួយកសិករក្រីក្រក្រុមហ៊ុន Lily Food Industry ក៏បានផ្តល់ឱកាសការងារដល់កូនខ្មែរជាង300នាក់ផងដែរ គួរបញ្ជាក់ផងដែរថាក្រុមហ៊ុននំស្រួយលីលីមិនត្រឹមតែជាសហគ្រាសផលិតដើម្បីផ្គត់ផ្គង់នៅក្នុងស្រុកប៉ុណ្ណោះទេតែក៏បាននាំចេញនិងផ្គត់ផ្គង់នៅក្រៅប្រទេសផងដែរមានដូចជាប្រទេសអូស្ត្រាលីកាណាដាចិនឥណ្ឌូនេស៊ីប្រទេសអ៊ីតាលីម៉ាឡេស៊ីម៉ូរីសមីយ៉ាន់ម៉ាកូរ៉េខាងត្បូងកូរ៉េខាងជើងប្រទេសថៃសហរដ្ឋអាមេរិកនិងប្រទេសវៀតណាម